សម្រាប់នៅ Telegram អាចនិយាយថាគួរតែប្រយ័ត្នតិចព្រោះលើមិនថាយើងលុបចោលឬក៏យើង log in ចូលទូរស័ព្ទផ្សេងវាតម្រូវយើងបង់លុយរហូតអញ្ចឹងដើម្បីការពារការអស់លុយគឺគួរតែកុំលុបចោលកុំឲ្យអផ្សុកអីលុប Telegram ចោលហើយត្រូវអស់លុយអានេះចូលបើធ្វើតាមហាងចូល4 5រៀលនេះដូចជាទូរស័ព្ទមួយនេះអញ្ចឹងគាត់ថាដំបូងកាំងកាំងកាំងគាត់លុបចោលលុបចោលក៏ដល់លុបដល់នេះក៏ជាប់ចឹងឯងខ្ញុំថាដំណោះស្រាយគឺមានតែមួយគឺត្រូវតែបង់លុយឲ្យ Telegram សារថ្មីអញ្ចឹងអាចអស់ចន្លោះ4 5រៀលទៀតហើយអញ្ចឹងណែនាំសម្រាប់អ្នកដែលកំពុងតែប្រើ Telegram មិនម៉េចគួរតែកុំលុបចោលទេព្រោះនៅទីនេះសម្រាប់ Telegram មួយគឺខ្ញុំធ្វើសឹងតែរាល់ថ្ងៃសម្រាប់អ្នកដែលគេងលុបចោលឬក៏ដូរទូរស័ព្ទថ្មីគឺមករាល់ថ្ងៃតែហ្មងសម្រាប់ដំណោះស្រាយយើងក៏មិនដឹងជួយបែបណាដែរព្រោះមានវិធីមួយនេះគឺត្រូវតែចំណាយលុយនឹងឯងហើយចំពោះមួយនេះអញ្ចឹងបន្ទាប់ពីធ្វើហើយខ្ញុំក៏ប្រាប់គាត់ថាសម្រាប់ថ្ងៃក្រោយគួរតែកុំលុបចោលអីព្រោះគាត់នឹងអាចត្រូវចំណាយលុយម្ដងទៀតបើសិនជាយើងនៅប្រើបានក៏យើងនៅប្រើរហូតចឹងទៅឬក៏យើងអាច update បានតែដាច់ខាតគួរតែកុំលុបចោលអីOK ច្បល់មានតែប៉ុណ្ណឹងហើយសម្រាប់អ្នកដែលកំពុងតែប្រើ Telegram នឹងឯង។